action. ខ្លួនឯងខ្លះណែអត់តែឃើញព្រមណែនេះកំពុងចាប់ចិត្តល្អមែនទេណាបេបេសរសើរមែនក៏គ្នាដូចជាជីវ៉ាបើសិនជាអូនយកបុណ្យធ្វើជាសងសាបងធានាថាមិនអោយអូនដាក់ទេអូនមិនហ៊ានទេខ្លាចសងសាបងនោះមកបីអូនខ្លាំងណាស់កូនខ្លាចសូមរួមកូនខ្លាចអូនមានសងសាទេព្រោះបងមិនងាយស្រួលឡើងស្រី